ថ្ងៃនេះតមើអាយដុលច្រៀងអើយសបាយចិត្តណាស់បានជួបអាយដុលសបាយចិត្តពេកហ្នឹងលិចនំច្រេងច្រោចឯនេះអើយជួយផងថ្ងៃនេះត្រូវតលប់ចាំស្ទាក់ឡានអាយដុលហើយហើយពេលអាយដុលចុះមកពីឡានខ្ញុំនឹងយកខ្លួនទៅត្រប់ពីក្រោមអាយដុលឲ្យជន់កុំឲ្យប្រឡាក់ដីប្រឡាក់ជើងដល់អាយដុលខ្ញុំណាអីហ่าក៏ដល់ថ្នាក់ហ្នឹងហ៎អាយដុលហ្នឹងមនុស្សធម្មតាដូចគេដូចឯងតើអីមិនក៏ជ្រុលនិយមដល់ថ្នាក់នេះឯងក៏មិនចេះមនុស្សដូចហែងនេះហ่านិយាយជាមួយមួយឆ្នាំក៏មិនចូលគ្នាដែរព្រោះហែងមិនយល់ពីជំរឿចិត្តនៃការគ្រប់ត្រប៉ុណ្ណានោះទេមនុស្សគ្មានបេះដូងដូចហែងនោះថ្ងៃមុនណាគ្រាន់តែអាយដុលជូតមាត់ហើយចោលกระดาษជូតមាត់ទៅលើដីភ្លាមណាពួកនោះវាយគ្នាផ្អើលភូមិដដើមกระดาษជូតមាត់ជាប់ជាតិអាយដុលអើហើយដដើមបានហ្នឹងយកទៅធ្វើស្អីកើតស្រួលស្រួលឆ្លងលបែងឆ្លងថ្លាំពីអាយដុលហ្នឹងទៅម៉ែកុំមកប្រមាថអាយដុលខ្ញុំតេវៃអីនាងនេះមកគាត់កើតរោគអីខ្ញុំនឹងពួកแฟนដតៃទៀតក៏ត្រូវតែកើតរោគនោះដូចគ្នាដើម្បីរួមសុខរួមទុក្ខជាមួយនឹងគាត់ប្រហែលអាចរួមទៅទុក្ខទេតែពេលគេបានសុខសានគេមិនសូវខ្វល់ពីយើងទេអញ្ចឹងហើយកុំផ្កាប់មុខពេកវាអត់ប្រយោជន៍ទេស្រឡាញ់អ្នកណាគ្រប់ត្រអ្នកហ្នឹងទៅណែទៅតាមស្នាដៃរបស់គាត់ទៅបើគេធ្វើល្អបញ្ចេញមកទៅក៏គ្រប់ត្រទៅកុំទៅរំខានឯកជនភាពគេខ្លាំងពេកនាងគិតពីខ្លួនឯងហើយនឹងគ្រួសារឲ្យច្រើនទៅខ្ញុំក៏មានតារាដែលខ្ញុំស្រឡាញ់ពេញចិត្តដែរតែមិនដល់ថ្នាក់ផ្កាប់មុខងើបមិនរួចស៊ូបដូរជីវិតបែបហ្នឹងទេវាលើសហាអត់តម្លៃឥឡូវឈប់គិតរឿងអាយដុលមករយៈសិនមកបញ្ចូលកាតមាត់ហ្វូន6000រៀលវិញបញ្ចូលលុយ6000រៀលឬក៏ $1.5 ដុល្លារជាកាតកោសក៏បានតាម Digital ក៏បានឯងនឹងទទួលបានលេខកូដ8ខ្ទង់ដើម្បីចូលរួមចាប់រង្វាន់ដូចជា iPhone 14 Pro Max 512 GB 9រង្វាន់ប្រចាំខែម៉ូតូ Honda Dream 2024 3រង្វាន់ប្រចាំត្រីមាសនិងរថយន្ត Mazda 2 2024ថ្មីចាស់ប្រចាំឆ្នាំទៀតផងហើយរៀងរាល់ថ្ងៃទី5គេចាប់រង្វាន់ហើយនៅលើផេកមិត្តហ្វូនរហូតដល់ដល់ឆ្នាំ2024នេះស្អីគេពួកអ្នកគ្រប់ត្រអស់នោះវាស្ទាក់ចាំប៉ះដៃខ្ញុំតាំងពីព្រឹកងាប់ហេះហេតុអីក៏មកក្រាស់ម៉េះបងហំជួយទៅប្រាប់ពួកវាផងថាខ្ញុំអាលាក់ស៊ីស្បែកចាញ់ប៉ះថ្ងៃអត់បានទេចាចាកំភៃអូនចាំបងទៅប្រាប់ឲ្យដល់ពេលនោះពួកគេនឹងនាំគ្នាបារម្ភប្រងព្រាតអូនឯងនឹងកាន់តែគួរឲ្យកំសត់ហើយកាន់តែល្បីមែនហើយពួកហ្នឹងខ្ញុំចង់ទៅក្បែរទេមានអារម្មណ៍ថាឆ្លក់ស្អុយញើសខ្អើប្រឡាក់ឯប្រភ្លក់ហើយតម្រូវឲ្យចង់ប៉ះដៃខ្ញុំទៀតអូយងាប់ហើយបើបានប៉ះដៃហើយបែបត្រូវស្រស់តែក្តៅលៀងបានអស់ជាតិក្អែលពួកលហាមអស់ហ្នឹងមែនហើយអូនកុំខ្វល់ទោះយ៉ាងណាក៏ពួកហ្នឹងវានៅតែគ្រប់ត្រយើងហ្នឹងរហូតដល់កម្រងធំរបស់យើងបានសម្រេចណាអូនអេស្អីហួយខានឃើញឯងយូស្មានតែស្លាប់បាត់ទៅហើយអកុសលអីនៅរស់សោះរស់ក៏ដូចស្លាប់ស្លាប់ក៏ដូចរស់ដែរពេលនេះព្រោះអស់កលៀនហើយប៉ុន្តែអន់ចិត្តខ្លាំងណាស់សូមបីតែខ្ញុំបរិច្ចាគកលៀនមកចំហៀងទៅឲ្យអាយដុលក៏នៅតែមិនទាន់អាចជួយគាត់ឲ្យបានគ្រប់គ្រាន់ទៀតខ្ញុំមានអារម្មណ៍ថាខ្លួនឯងពិតជាអត់ប្រយោជន៍ខ្លាំងមែនតើណៃស្អីគេកុំប្រាប់ឲ្យសោះណាថាឯងរួចរាល់បាត់ទៅហើយគាត់ថាគាត់ឈឺត្រូវការកលៀនហើយមិនឲ្យប្រាប់ណាគេទេពីព្រោះខ្លាចសារព័ត៌មានដឹងមហាជនរិះគន់គាត់ប៉ុន្តែខ្ញុំពិតជាសប្បាយរីករាយខ្លាំងណាស់ដែលកលៀនរបស់ខ្ញុំពេលនេះប្រែជាកលៀនរបស់គាត់ជាផ្នែកមួយនៅរូបរាងកាយរបស់អាយដុលឯងដឹងទេគាត់បានប្រាប់ខ្ញុំថាមានអ្នកគ្រប់ត្រជាច្រើនដែលចង់បរិច្ចាគកលៀនដោយសម្ងាត់ទៅគាត់ក៏ប៉ុន្តែគាត់ជ្រើសរើសយកខ្ញុំហើយពិតជាមានមោទនភាពខ្លាំងណាស់
ណែកុំគិតផ្ដេសផ្ដាយសោះឯងគិតថាខ្លួនឯងមានសំណាងមែនទេតែតាមខ្ញុំមើលទៅឯងកំពុងចាញ់បោកអាយដលខ្មោចលបស្អីរបស់ឯងហើយណែគេមិនយកត្រឹមតែកលៀនរបស់ឯងទេសង្ស័យយកកលៀនអ្នកគ្រប់ត្រគាត់មកជាច្រើនទៀតដើម្បីយកទៅលក់នៅក្រៅប្រទេសហើយប្រសិនបើគាត់ត្រូវការកលៀនដើម្បីដាក់សម្រាប់ខ្លួនគាត់មែននោះហេតុអីត្រូវការលាក់លៀមការវះកាត់ហ្នឹងមិនទៅពេតត្រឹមត្រូវបែរជាទៅលួចនៅក្នុងផ្ទះក្ដោមលូក្រោមស្ពានអីអាណាទៅវិញនោះហែងមិនមែនតារាល្បីហែងមិនយល់ពីស្ថានភាពគាត់ហើយហែងមានដឹងទេថាខ្ញុំណានៅពិបាកចិត្តដោយសារអីគឺអាយដលខ្ញុំនេះគាត់ត្រូវការប្រាក់30ម៉ឺនដុល្លារដើម្បីវះកាត់បេះដូងតែដោយសារតែគាត់ធ្វើសប្បុរសធម៌ច្រើនពេកក៏អស់លុយបាត់ទៅឥឡូវគាត់ត្រូវរៃលុយពី fan ហើយគាត់នឹងសងវិញពេលដែលគាត់ចូលច្រៀងវិញបានហ្វេនម្នាក់អាចត្រូវចូលលុយឲ្យគាត់2000ដុល្លារតែខ្ញុំលុយអត់គ្រប់ខំលក់ទ្រព្យរបស់អស់ហើយសល់តែ1900ដុល្លារខ្វះ1ដុល្លារទៀតបើអត់គ្រប់គាត់អត់ព្រមយកទេព្រោះគាត់អត់យកលុយពីអ្នកក្រខ្សត់អត់ធន់ទេតែឯងក៏មាត់ឲ្យគាត់ដឹងឲ្យសោះតែខ្ញុំក្រណាខ្លាចគាត់បន្ទោសខ្លួនឯងអាល្អហើយអស់កលៀនអស់ទ្រព្យរបស់ប៉ុណ្ណឹងហើយនឹងមិនភ្ញាក់ខ្លួនទៀតងប់កាប់មុខដូចឯងនេះណាតើតើឲ្យឆ្មាលោតកឡងធ្វើបន7ថ្ងៃទៅភ្ញាក់ខ្លួនបើថាមានទៅមិនថាទេលហេមលហាមហើយចាក់លុយគេទៀតអីក៏ខំម៉េះឈឺទៅអាយដលហ្នឹងមកមើលអត់ឥឡូវអត់និយាយច្រើនទេឯងចង់ជេរចង់ឌីលខ្ញុំយ៉ាងម៉េចក៏តាមចិត្តតែពេលនេះខ្ញុំសុំខ្ចី100ដុល្លារសិនមកប្រគ្រប់លុយជួយអាយដលតែខំតំអក់យូរគេជួយមុនបាត់ខានបានជួយឥឡូវហើយអើយកទៅណាប្រញាប់ទៅខ្លាចងាប់បាត់ខានបានសងគុណអាយដលមួយសប្តាហ៍ក្រោយមកនាងដាអើយខ្ញុំឈឺចាប់ណាស់ឯងចង់ជេរឌីលខ្ញុំយ៉ាងម៉េចក៏តាមចិត្តអើមិនបាច់រៀបរាប់វែងឆ្ងាយនំខាតពេលទេខ្ញុំដឹងសាច់រឿងមុនទៅហើយម៉េចហើយនាងអាយដលផ្កាប់មុខវះកលៀនលក់ហើយបើកលុយអ្នកគ្រប់ត្រួតសរុបរាប់លានដុល្លារហើយរត់ប្រាច់ទៅដេកសោយសុខនៅក្រៅប្រទេសត្រូវគេប្តឹងចាប់ដាក់គុកបាត់ភ្លឺភ្នែកហើយនៅហាឬនៅឬនៅម៉េចបានសំណងខ្លះអត់សំណងស្អីខ្ញុំពិបាកចិត្តអាណិតអាយដលឡើងក្រំគ្រាបេះដូងទៅហើយគាត់ជាតារាល្បីមិនគួរណាជាប់គុកសោះហើយខ្ញុំស្ដាយស្ដាយមែនតែនដែលគ្រប់ត្រួតគាត់ដែរមិនដឹងថាគាត់ត្រូវការលុយច្រើនយ៉ាងនេះកុំអីពួកក្រុមអ្នកគ្រប់ត្រួតខ្ញុំមកប្រឡំម៉ែប្រឡំអើអូយឲ្យលក់ដីយកផ្ទះយកលុយឯដុលទាំងអស់ដោយពេញចិត្តមិនបដាយឲ្យគាត់ដើរបោកគេពេញភូមិជាប់គុកអញ្ចឹងទេហើយខ្ញុំបារម្ភណាស់ងាប់ហើយឃើញយំសោកស្មានតែភ្ញាក់ខ្លួនហើយនៅផ្កាប់មុខប្រភ្លើតដែលអើបើថានៅងងឹតងងល់ងប់ងល់យ៉ាងនឹងទៅហើយណាណាតែសុំគេជាប់គុកជំនួសឯដុលទៅអស់កលៀនមកចំហៀងហើយអស់ខួរអាលិញទៀតគ្រប់ត្រអ្នកណាគ្រប់ត្រក្នុងបេះដូងទៅកុំងប់សោកសៅត្រឡាញ់ខ្លួនឯងផង